ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោនាលងាយថ្ងៃទី 20ខែកុម្ភៈនេះដែលផ្សាយចេញពីរាជធានីភ្នំពេញមានព្រះកងមួយរយប្រាំចុចប្រាំមួយរយពីរចុចប្រាំផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុនិងប៉ាត់សប្រាំបីអេហ្វអឹមផ្សាយបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបខ្ញុំក៏សូមស្វាគមន៍ទៅកាន់ប្រិមិត្តដែលកំពុងស្ដាប់តាមរយៈគេហទ
នយោបាយដោយគ្មានវត្តមានតំណាងរាស្ត្រគណៈបកប្រឆាំង លោក ជួង ជុងងី ទទួល សិទ្ធិ ជា មេធាវី ការពារ ក្តី និង ដាក់ ពាក្យ ស្នើ សុំ ឲ្យ តុលាការ ដោះ លែង លោក កឹម សុក សហគមន៍ ចំនួន 5 សំតោស សហគមន៍ ចំនួន 4 នៅ ខេត្ត កោះកុង ទទួល បាន សិទ្ធិ ស្របច្បាប់ ច្បាប់ ក្នុង ការ ការពារ ធនធាន ធម្មជាតិ ម៉ាឡេស៊ី ហៅ អគ្គរដ្ឋទូត កូរ៉េ ខាង ជើង មក បកស្រាយ ការ រិះគន់ ករណី ស្លាប់ លោក គីម ជុង ណាម ចំណង មិត្តភាព រុស្ស៊ី ជាមួយ អាមេរិក និង លោក ខាង លិច ទំនង មិន ដូច ការ រំពឹង ទុក ព័ត៌មាន រហ័ស ច្បាស់លាស់ មាន នៅ ក្នុង វត្ថុ ខ្មែរ អន្តរជាតិ VAYO FM ព័ត៌មាន ជាតិ រដ្ឋសភា នៅ ថ្ងៃ ទី 20 ខែ កុម្ភៈ បាន បើក កិច្ច ប្រជុំ ដើម្បី ពិនិត្យ មើល លើ សំណើ របស់ ក្រុម អ្នក តំណាង រាស ចំនួន 60 រូប របស់ គណៈបក ប្រជាជន កម្ពុជា ដែល ស្នើ សុំ ធ្វើ វិសោធនកម្ម ច្បាប់ ស្ដី ពី គណៈបក នយោបាយ ជា លទ្ធ ផល រដ្ឋសភា បាន សម្រេច អនុម័ត ធ្វើ វិសោធនកម្ម ច្បាប់ ស្ដី ពី គណៈបក នយោបាយ ហើយ ដោយ សំលេង គាំទ្រ តែ តំណាង រាស គណៈបក ប្រជាជន កម្ពុជា ចំនួន 66 រូប ខណៈ គណៈបក សង្គ្រោះ ជាតិ ពហិការ មិន ចូល ប្រជុំ គណៈបក សង្គ្រោះ ជាតិ រក្សា ជំហ មិន គាំទ្រ ពូកាសម្រាប់នេះហើយហៅការសម្រាប់នេះថាធ្វើឲ្យមានការបែកបាក់ឯកភាពជាតិធ្ងន់ធ្ងរលោកស្រីនិងកញ្ញាគួនសម្បូដែលបានចោះទៅយកព័ត៌មានផ្ទាល់អំពីដំណើរការប្រជុំពិនិត្យលើសំណើស្នើសុំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះនឹងវិលមកលម្អិតជូនលោកអ្នកនាងស្ដាប់នៅក្នុងនាទីហេតុការណ៍សំខាន់នាពេលបន្តិចទៀតក៏ប៉ុន្តែមុននឹងបន្តស្ដាប់ការលម្អិតបន្ថែមរបស់គួនសម្បូសូមលោកអ្នកនាងងាកមកស្ដាប់អំពីការយល់
ប្រធានគណៈបកនយោបាយផ្សេងខ្លះទៀតបានគាំទ្រនិងខ្លះទៀតចង់ឲ្យមានការពិភាក្សាបន្ថែមតើតានេះសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍របស់អឿនភេរ៉ា ប្រធានគណៈបកនយោបាយមួយចំនួនបានបង្ហាញការយល់ឃើញខុសគ្នាលើច្បាប់ស្ដីពីគណៈបកនយោបាយដែលរដ្ឋសភាទើបតែអនុម័តនៅថ្ងៃទី26ខែកុម្ភៈនេះដោយមានការគាំទ្រពីសមាជិកសភាគណៈបកកាន់អំណាច66ឬ66សំឡេងដែលចូលរួមប្រជុំក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិមិនគាំទ្រលើការកែតម្រូវច្បាប់នេះឡើយហើយសមាជិកសភារបស់ខ្លួនមិនបានចូលរួមប្រជុំនោះទេមិនគាំទ្រដោយសារតែគណៈបកប្រឆាំងមួយនេះលើកមូលហេតុថា សិកដីស្នើច្បាប់នេះនឹងបង្កឲ្យមានការបែកបាក់ឯកភាពជាតិយ៉ាងធ្ងន់ធ្ងរខ្លឹមសារនៅក្នុងសិកដីស្នើច្បាប់មានលក្ខណៈផ្ទុយពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកសំណើវិសាស្ត្រកម្មនេះធ្វើឡើងផ្ទុយពីឆន្ទៈប្រជាប្រដ្ឋខ្មែរនិងធ្វើឡើងដោយប្រញាប់ប្រញាល់ហើយអាចយកមកបំរើដើម្បីគៀបសង្កត់បំផ្លាញគណៈបកប្រជែងផងដែរ ផ្ទុយពីគណៈបកសង្គ្រោះជាតិក្រោយការអនុម័តច្បាប់នេះក៏មានគណៈបកនយោបាយខ្លះបានបង្ហាញការគាំទ្រនិងពេញចិត្តលើការកែសម្រួលមាត្រាក្នុងច្បាប់នេះលោកស៊ុនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរលើកឡើងថាលោកគាំទ្រមាត្រា15ថ្មីនៃច្បាប់ស្តីពីវិសោធនកម្មគណៈបកនយោបាយលោកអះអាងថាត្រង់ចំណុចនេះគឺជាការទាមទាររបស់លោកក្នុងកិច្ចការតស៊ូគោលនយោបាយ តាំងពីថ្ងៃដំបូងដែលគណៈបកអំណាចខ្មែរបានចុះបញ្ជីនិងធ្វើសកម្មភាពស្របច្បាប់ក្នុងប្រទេសកម្ពុជាមកម្ល៉េះរីឯលោកពេជ្ររ៉ប្រធានគណៈបកយុវជនកម្ពុជាមិនបានបញ្ជាក់ថាគាំទ្រឬមិនគាំទ្រច្បាប់នេះនោះទេប៉ុន្តែលោកបានប្រាប់វិទ្យុ VAYO ថាច្បាប់នេះមានចំណុចខ្លះដែលលោកយល់ស្របនិងចំណុចខ្លះទៀតមានការរំលោភសិទ្ធិបញ្ចេញមតិលោកពេជ្ររ៉ប ប្រធានគណៈបកយុវជនកម្ពុជារូបនេះចង់ឲ្យមានការពិភាក្សានិងពន្យល់ច្បាប់នេះឡើងវិញឲ្យបានច្បាស់លាស់
សូមជម្រាបថាច្បាប់ស្តីពីគណៈបកនយោបាយមានងាកមកនិយាយពីកោចបវិញម្ដងនៅថ្ងៃទី4ខែមិថុនាខាងមុខនេះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងចូលមកដល់ដូចនេះអ្វីដែលកោចបចង់ឃើញគឺការបោះឆ្នោតនោះប្រកបទៅដោយភាពយុត្តិធម៌ដើម្បីធានាបានការបោះឆ្នោតដោយសេរីយុត្តិធម៌និងតម្លាភាពកោចបបានកំណត់គោលការណ៍ជាត្រីវិស័យចំនួន 7ចំណុចតាមមានអ្វីខ្លះសូមអញ្ជើញស្ដាប់សេចក្ដីរាយការណ៍បន្ថែមពីថាចន្ទីដើម្បីសម្រេចបានគោលដៅការបោះឆ្នោតដោយសេរីយុត្តិធម៌និងតម្លាភាពនោះ គឺការគ្រប់គ្រងការបោះឆ្នោតត្រូវតែផ្អែកលើបណ្ដាគោលការណ៍មូលដ្ឋានដែលជាត្រីវិស័យទាំង7ដែលរួមមានឯករាជ្យភាពអព្យាក្រឹតភាពឬភាពមិនលំអៀងសុចរិតភាពតម្លាភាពប្រសិទ្ធភាពវិជាជីវៈភាពនិងភាពជាអ្នកបម្រើសេវានេះជាការលើកឡើងរបស់លោកសុកបុណ្ឌហុកប្រធានគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតនៅក្នុងកិច្ចប្រជុំសបស្ាយស្ដីពីការរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017នៅថ្ងៃទ
ខ្ញុំគឺវិទ្យុ VAYO FM អ្នកតនយ៉ាងពីបញ្ហានៅព្រំដែនកម្ពុជាឡាវវិញម្ដងទីហ៊ានឡាវនៅបន្តបន្ថែមកម្លាំងមកបន្ទាត់ព្រំដែនប្រមាណជាជាង400នាក់បន្ថែមទៀតដើម្បីរារាំងកងកម្លាំងវិស្វកម្មកម្ពុជាមិនឲ្យសាងសង់ផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់ព្រំដែនកម្ពុជាតែភាគីកម្ពុជាបញ្ជាក់ថានឹងបន្តជួបភាគីឡាវដើម្បីស្វែងរកដំណោះស្រាយខិតសិទ្ធិរាយការណ៍ព័ត៌មានបន្ថែម យោងតាមបណ្ដាញទំនាក់ទំនងសង្គមផ្លូវការរបស់អគ្គស្នងការនគរបាលជាតិបញ្ជាក់ឲ្យដឹងនៅថ្ងៃទី15កុម្ភៈថាភាគីកម្ពុជានឹងឡាវនឹងបន្តជួបគ្នាក្នុងចន្លោះចាប់ពីថ្ងៃទី20រហូតដល់ថ្ងៃទី21កុម្ភៈដើម្បីស្វែងរកដំណោះស្រាយលើបញ្ហាឈូសឆាយសាងសង់ផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់ព្រំដែនកម្ពុជា បតាមអង្គភាពវរៈការពីព្រំដែន១០១ឲ្យដឹងថាទាហានឡាវនៅតែបន្តបន្ថែមកម្លាំងមកបន្ទាត់ព្រំដែនប្រមាណជាង400នាក់ដោយពង្រាយចាប់ពីចំណុចវរៈ២១ត្រោយម្ខាងនៃទន្លេសេសានអូកូដល់អូតាក់ឡាវទឹកដីឡាវនិងកម្លាំងមួយចំនួនទៀតមកឈរជើងនៅលើទឹកដីកម្ពុជាប្រដាប់ដោយអាវុធចូលមករារាំងមិនឲ្យទាហាននិងកងវិស្វកម្មកម្ពុជាធ្វើផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់ព្រំដែនចំណុចអូតាក់ឡាវខេត្តស្ទឹងត្រែងនោះឡើយ កិត្តិពីថ្ងៃទី8ខែកុម្ភៈដល់ថ្ងៃទី9កុម្ភៈនេះមានរយៈពេល11ថ្ងៃមកហើយដែលកម្លាំងទាហានខេត្តអាតតពឺរបស់ប្រទេសឡាវជាច្រើនអ្នកបានបន្តរៀបរៀងការស្ថាបនាផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់តាមព្រំដែនកម្ពុជាចំណុចអូតាក់ឡាវក្នុងភូមិសាស្ត្រឃុំសន្តិភាពស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងបន្ទាប់ពីទាហានឡាវបន្ថែមកម្លាំង
ភាគីកម្ពុជាក៏បានរៀបចំការពារព្រំដែនរួមមានកម្លាំងទាហានវរៈការពារព្រំដែនកម្លាំងនគរបាលវរៈការពារព្រំដែនកម្លាំងប្រតិបត្តិការសឹករងខេត្តកម្លាំងយោធាភូមិភាគមួយរួមទាំងកម្លាំងវិស្វកម្មបានចោះធ្វើការណែនាំដល់ទាហានឡាវហាមមិនឲ្យនាំអាវុធចូលមកដែនដីកម្ពុជាប៉ុន្តែបើទោះជាបែបនេះ ទាហានឡាវមិនអើពើនឹងសំណុំពររបស់កម្ពុជានោះទេចំណែកខាងកម្លាំងវិស្វកម្មកម្ពុជាក៏បានស្នើសុំថ្នាក់លើកម្ពុជាដើម្បីថែមកម្លាំងជាបន្ទាន់ក្នុងការស្ថាបនាផ្លូវនេះសូមបញ្ជាក់ថាបើតាមផែនការផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់ព្រំដែនគិតចាប់ពីចំណុចដងត្រឡោក្រុងស្ទឹងត្រែងដល់ចំណុចអូតាក់ឡាវក្នុងស្រុកសៀមប៉ាងមានប្រវែង 250 គីឡូម៉ែត្រតែទើបនឹងអនុវត្តបានជាង150គីឡូម៉ែត្រប៉ុណ្ណោះដោយចាប់ផ្ដើមក្នុងឆ្នាំ2015គួរជម្រាបថាភាពតានតឹងនៅតាមព្រំដែនកម្ពុជាឡាវមិនសូវផ្ទុះឡើងដូចនៅតាមព្រំដែនកម្ពុជាវៀតណាមនោះទេពលគឺយូរយូរមានម្ដងប៉ុណ្ណោះតួយ៉ាងនៅក្នុងខែមេសាឆ្នាំមុននៅពេលកងកម្លាំងកម្ពុជាបានរារាំងកងយោធាឡាវដែលធ្វើការសាងសង់បន្ទាយរបស់គេមិនឲ្យប្រើប្រាស់ផ្លូវដែលឆ្លងកាត់ទឹកដីកម្ពុជា ងាកមកមើលអំពីព្រឹត្តិការណ៍នៅក្នុងទីក្រុងភ្នំពេញវិញម្តងលោកកឹមសុខាដែលជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងដឹកនាំមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចុះសួរសុខទុក្ខសកម្មជនរបស់ខ្លួនចំនួន 15 នាក់ដែលកំពុងតែជាប់ឃុំឃាំងនៅពន្ធនាគារព្រៃសរនារសៀលថ្ងៃទី 21 ខែកុម្ភៈយោងតាមសំណើសុំជួបសួរសុខទុក្ខជនជាប់ឃុំទាំង 15 នាក់របស់គណៈបកសង្គ្រោះជាតិដែលបានដាក់ជូនក្រសួងមហាផ្ទៃកាលពីថ្ងៃទី 17 ខែកុម្ភៈបញ្ជាក់ថាជនជាប់ឃុំចំនួន 15 នាក់នោះរួមមានទី 1 លោកមីសវណ្ណារាទី 2 ខិនជំរឿនទី 3 សុខពុទ្ធីទី 4 អឿនារិទ្ធទី 5 គឺអានបាថមទី 6 អានសៃហៈទី 7 សានកំហេងទី 8 នាងសុខុនទី 9 រឿនចន្ទ្រាទី 10 ទេពណារិនទី 11 អុកពេជ្រសំណាំងទី 12 កែខឹមទី 13 យុនកំហួរទី 14 ជាថងនិងទី 15 កុងរាយា លោកស្រីនាងកញ្ញាងាកមកពីសំណុំរឿងក្តីក្តាំរបស់លោកកឹមសុខអ្នកវិភាកវិញម្តងលោកជួងជុងងីបានទទួលសិទ្ធិជាមេធាវីការពារក្តីឲ្យលោកកឹមសុខដែលត្រូវបានតុលាការចាត់ប្រកាន់និងឃុំខ្លួនទាំងគ្មានមេធាវីការពារក្តីនាពេលកន្លងមកលោកជួងជុងងីក៏អះអាងដែរថានឹងដាក់ពាក្យស្នើសុំតុលាការឲ្យលោកកឹមសុខបានលើក្រឃុំក៏ប៉ុន្តែមិនទាន់កំណត់ថានឹងដាក់ពាក្យនេះនៅពេលណានោះទេខិតសិទ្ធិរាយការណ៍ជូនព័ត៌មាននេះ ពាក្យស្នើសុំការពារក្តីរបស់លោកជួងជុងងីលើសំណុំរឿងលោកកឹមសុខបានទៅដល់សាលាដំបងរាជធានីភ្នំពេញហើយនៅថ្ងៃទី 20 កុម្ភៈនេះបើតាមការបញ្ជាក់ពីលោកលីសុផាណាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាបន្ថែមថាពាក្យសុំការពារក្តីរបស់មេធាវីជួងជុងងីក្នុងសំណុំរឿងលោកកឹមសុខបានចាត់បញ្ជូនតាមនីតិវិធីទៅចៅក្រមស៊ើបសួរទទួលបន្ទុកចាត់ការរឿងក្តីនេះរួចរាល់ហើយដែរ បើតាមការបញ្ជាក់ពីលោកជួងជុងងីថាលោកក្រុងនឹងដាក់ពាក្យសុំឲ្យតុលាការដោះលែងកូនក្តីរបស់លោកឡើងវិញប៉ុន្តែមុននឹងឈានដល់ការដាក់ពាក្យសុំដោះលែងលោកកឹមសុខឲ្យនៅក្រៅឃុំបណ្ដោះអាសន្នលោកជួងជុងងីនឹងទៅជួបលោកកឹមសុខនៅពន្ធនាគារជាមុនសិននេះបើតាមការបញ្ជាក់របស់លោកប្រាប់ដល់អ្នកសារព័ត៌មាននៅព្រឹកថ្ងៃទី 20 កុម្ភៈសូមបញ្ជាក់ថាលោកកឹមសុខអ្នកខ្លាំមើលសង្គមនិងនយោបាយត្រូវបានលោកសៀងសុខ ព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញសម្រេចឃុំខ្លួនបញ្ជូនទៅពន្ធនាគារពិបត្តិញុះញង់និងបរិហាកេរគណៈបកប្រជាជនកម្ពុជាតាមបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី 17 កុម្ភៈឆ្នាំ2017ខណៈលោកកឹមសុខបានដើរចូលទៅបំភ្លឺនៅតុលាការទាំងគ្មានមេធាវីការពារក្តី ការចោទប្រកាន់និងឃុំខ្លួនលោកកឹមសុខធ្វើឡើងតាមបណ្ដឹងរបស់មេធាវីតំណាងដោយអាណត្តិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្រោយពេលដែលលោកកឹមសុខបានចោទគណៈបកប្រជាជនកម្ពុជាថាជាអ្នកសម្លាប់លោកកែមលីបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងលោកកឹមសុខមានដល់ទៅ 2 បណ្ដឹងចំណាត់ការនេះគឺទៅលើបណ្ដឹងទី 1 តែប៉ុណ្ណោះឯបណ្ដឹងទី 2គឺពាក់ព័ន្ធនឹងអ្វីដែលលោកកឹមសុខចោទថា រដ្ឋាភិបាលបង្កើតប្រព័ន្ធមួយដើម្បីសម្លាប់មនុស្សនោះតុលាការនៅមិនទាន់ចាត់ការនៅឡើយទេបណ្ដឹងទី 2 នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទារសំណងចំនួន10លានរៀលស្មើនឹង 2500 ដុល្លារខណៈបណ្ដឹងទី 1 លោកទាមទារសំណងជំងឺចិត្តរហូតដល់ 500,000 ដុល្លារលោកជួងជុងងីនៅមិនទាន់អាចបញ្ជាក់បាននៅឡើយទេថានឹងដាក់ពាក្យស្នើសុំឲ្យកូនក្តីរបស់ខ្លួននៅក្រៅឃុំនៅថ្ងៃណានោះ ទាក់ទងនឹងបញ្ហាផ្លូវច្បាប់លោកជួងជុងងីថាការបដិសេធសំណើសុំពន្យាពេលនិងសម្រេចឃុំខ្លួនលោកកឹមសុខភ្លាមៗគឺធ្វើឡើងផ្ទុយពីច្បាប់ដែលបានចែងថាជនគ្រប់រូបមានសិទ្ធិការពារខ្លួនតាមផ្លូវតុលាការ
ដែលតាមផ្លូវច្បាប់ជនត្រូវចោទឬជនសង្ស័យមានសិទ្ធិមានមេធាវីតែបើជនត្រូវចោទឬជនសង្ស័យមិនមានលទ្ធភាពពឹងមេធាវីទេក្នុងករណីរឿងអុក្រិតគឺតុលាការអាចរកមេធាវីឲ្យតែការសុំពន្យាពេលដើម្បីសុំពឹងពាក់មេធាវីបែរជាត្រូវបានតុលាការមិនផ្តល់ឱកាសឲ្យនោះគឺជាការរំលោភសិទ្ធិដ៏ធ្ងន់ធ្ងរ គេនៅចាំមើលថាលោកកឹមសុខអាចនៅក្រៅឃុំបណ្ដោះអាសន្នតាមសំណើរបស់លោកមេធាវីកាលពីក្តីនេះបានដែរឬទេខណៈចំណាត់ការរបស់តុលាការធ្វើឡើងទាំងតក់ក្រហល់បែបនេះករណីលោកកឹមសុខគឺជាក្តីបារម្ភមួយបន្ថែមទៀតពីក្រុមអង្គការសង្គមស៊ីវិលទៅលើសេរីភាពនៃការបញ្ចេញមតិបើទោះជាគណៈបកកណ្ដាលអំណាចថានេះជាករណីបរិហាកេរក៏ដោយ ចំណែកឯរឿងក្តីរបស់អ្នកស្រីទេវនីគឺស្លាដំបងរាជធានីភ្នំពេញនិងបាក់សវនការកាត់ទោសអ្នកស្រីទេវនីតំណាងសហគមន៍បង្កក់ពាក់ព័ន្ធទៅនឹងបទល្មើសហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនៅព្រឹកថ្ងៃទី21ខែកុម្ភៈយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Fresh News នៅក្នុងរឿងក្តីនេះគឺមានសាក្សីបីរូបក៏ត្រូវបានតុលាការកោះហៅចូលរួមសវនការផងដែរដែលក្នុងនោះគឺមានលោកស្រីង៉ែតខុនហៅយាយម៉ាំមីលោកស្រីកុងចន្ទានិងលោកស្រីប
ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវដាក់វិទ្យុ VAYO FM នេតកានខេត្តកោះកុងវិញម្ដងនាយកដ្ឋានសហគមន៍មូលដ្ឋាននិងសហគមន៍តំបន់ការពារធម្មជាតិចំនួន4នៅខេត្តកោះកុងបានចុះកិច្ចព្រមព្រៀងក្នុងការផ្ដល់សិទ្ធិស្របច្បាប់ដល់ប្រជាសហគមន៍នៅតាមតំបន់ទាំងនោះធ្វើជាម្ចាស់គ្រប់គ្រងនិងចាត់វិធានការទប់ស្កាត់បទល្មើសនានាក្នុងសហគមន៍របស់ខ្លួនពិធីនេះគឺធ្វើឡើងក្រោមវត្តមានលោកសៃសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថាននៅថ្ងៃទី20ខែកុម្ភៈសូមអញ្ជើញស្ដាប់សេ
ដែលបានចុះហត្ថលេខាជាមួយនឹងសហគមន៍ក្នុងការការពារប្រើប្រាស់និងគ្រប់គ្រងធនធានធម្មជាតិក្នុងសហគមន៍របស់ខ្លួនជាលក្ខណៈស្វ័យគ្រប់គ្រងស្របតាមលក្ខខណ្ឌនិងស្ថានភាពជាក់ស្ដែងរបស់សហគមន៍នីមួយៗរយៈពេល15ឆ្នាំ ការផ្ដល់សិទ្ធិនេះគឺធ្វើឡើងបន្ទាប់ពីមានពិធីចុះកិច្ចព្រមព្រៀងជាមួយនឹងអគ្គនាយកដ្ឋានសហគមន៍មូលដ្ឋានក្រោមវត្តមានលោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននាថ្ងៃទី20ខែកុម្ភៈនេះតាមរយៈកិច្ចព្រមព្រៀងនេះផងដែរសហគមន៍ក៏នឹងទទួលបាននូវភាពជាម្ចាស់សិទ្ធិសម្រេចនិងចាត់វិធានការស្របតាមលក្ខន្តិកៈរបស់សហគមន៍ក៏ដូចជាសិទ្ធិចូលរួមទប់ស្កាត់បទល្មើសនានាក្នុងសហគមន៍ផងដែរ សូមជាថាលោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានគឺបានសម្ដែងការគាំទ្រនិងលើកទឹកចិត្តឲ្យបងប្អូនប្រជាសហគមន៍យកចិត្តទុកដាក់ទៅលើការងារចិញ្ចឹមសត្វក៏ដូចជាសិក្សាបន្ថែមនៅជំនាញវិជ្ជាជីវៈដើម្បីភាពប្រសើរឡើងនៃសហគមន៍ដែលនេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់ដល់ការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅថ្នាក់មូលដ្ឋានស្របតាមទិសដៅនៃកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការរបស់រដ្ឋាភិបាលកម្ពុជានេះប
FM ព័ត៌មានអន្តរជាតិបដាមព័ត៌មានអន្តរជាតិដល់និយាយអំពីករណីឃាតកម្មលើលោកគីមចុងណាមបងប្រុសលោកគីមចុងអ៊ុនមេដឹកនាំប្រទេសកូរ៉េខាងជើងបន្ទាប់ពីអគ្គរដ្ឋទូតកូរ៉េខាងជើងប្រចាំនៅប្រទេសម៉ាឡេស៊ីរិះគន់រដ្ឋាភិបាលម៉ាឡេស៊ីក្នុងករណីស្លាប់លោកគីមចុងណាមពេលនេះក្រសួងការបរទេសម៉ាឡេស៊ីបានកោះហៅអគ្គរដ្ឋទូតរូបនោះឲ្យមកបកស្រាយអ្វីដែលបានលើកឡើងពេញពេញរាយការណ៍ព័ត៌មាននេះក្រសួងការបរទេសម៉ាឡេស៊ីបានកោះហៅអគ្គរដ្ឋទូតកូរ៉េខាងជើងលោកកាំងជុលបានមកបកស្រាយបំភ្លឺនៅថ្ងៃ20កុម្ភៈនេះជុំវិញការចោទប្រកាន់រដ្ឋាភិបាលម៉ាឡេស៊ីនៅក្នុងពេលធ្វើសន្និសីទកាសែតកាលពីថ្ងៃទី17កុម្ភៈការចោទប្រកាន់ពាក់ព័ន្ធករណីស្លាប់របស់លោកគីមចុងណាមដែលត្រូវជាបងប្រុសរបស់លោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងអគ្គរដ្ឋទូតម៉ាឡេស៊ីនៅក្នុងទីក្រុងភ្យុងយ៉ាងក៏ត្រូវបានកោះហៅឲ្យត្រឡប់មកម៉ាឡេស៊ីវិញដែរដើម្បីប្រឹក្សាយោបល់នៅក្នុងសេចក្តីថ្លែងការណ៍ពីក្រសួងការបរទេសម៉ាឡេស៊ីបានបញ្ជាក់ឡើងវិញពីការរិះគន់របស់លោកកាំងជុលថាគ្មានមូលដ្ឋានហើយរដ្ឋាភិបាលម៉ាឡេស៊ីនឹងចាត់វិធានការលើការចោទប្រកាន់គ្មានមូលដ្ឋានច្បាស់លាស់ដែលធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់ខ្លួនក្នុងពេលទូតសន្និសីទកាសែតអគ្គរដ្ឋទូតកូរ៉េខាងជើងប្រចាំនៅប្រទេសម៉ាឡេស៊ីបានចោទម៉ាឡេស៊ីថាបានបង្ខំធ្វើកសោតវិច័យសាកសពលោកគីមចុងណាមនិងមានរឿងលាក់កំបាំងដូច្នេះ
ដាច់ខាតស្ថានទូតនឹងមិនទទួលស្គាល់ការរកឃើញណាមួយឡើយ លោកខាងជួលបាននិយាយទៀតថាប្រទេសរបស់លោកនឹងឆ្លើយតបសកម្មភាពរបស់ភាគីម៉ាឡេស៊ី ហើយនឹងយកបញ្ហានេះទៅប្តឹងដល់តុលាការអន្តរជាតិ កូរ៉េខាងជើងក៏បានស្នើឲ្យម៉ាឡេស៊ីបញ្ជូនសារសពលោកគីមចុងណាមត្រឡប់ទៅកូរ៉េខាងជើងវិញក៏ប៉ុន្តែម៉ាឡេស៊ីបដិសេធហើយសូមឲ្យកូរ៉េខាងជើងគោរពការងាររបស់ម៉ាឡេស៊ីដែលកំពុងពិនិត្យសារសពអរុកមូលហេតុនៃការស្លាប់សូមបញ្ជាក់ថាលោកគីមចុងណាមបានស្លាប់កាលពីថ្ងៃទី13កុម្ភៈនៅក្នុងអាកាសយានដ្ឋានក្នុងទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីមុនពេលចេញដំណើរទៅទីក្រុងម៉ាកាវមានការសន្និដ្ឋាន
ដែលមានការលើកឡើងនៅក្នុងនោះមានស្ត្រីម្នាក់កាន់លិខិតឆ្លងដែនវៀតណាមស្ត្រីជនជាតិឥណ្ឌូនេស៊ីម្នាក់និងមិត្តប្រុសរបស់នាងជនជាតិម៉ាឡេស៊ីម្នាក់ហើយមានបុរសម្នាក់ទៀតអាយុ 47ឆ្នាំកាន់លិខិតឆ្លងដែនកូរ៉េខាងជើងពេលនេះប៉ូលីសម៉ាឡេស៊ីកំពុងតាមចាប់ខ្លួនជនសង្ស័យជនជាតិកូរ៉េខាងជើងបួនអ្នកទៀត ត្បិតធ្លាប់បញ្ជាក់ថាលោកដូណាល់ត្រាំនិងលោកវ្លាឌីមីពូទីនមានឆន្ទៈចង់រឹតចំណងមិត្តភាពរុស្ស៊ីអាមេរិកឡើងវិញប៉ុន្តែអ្វីៗមិនស្រួលដោយការគិតទេអាមេរិកបានប្រាជ្ញាប្រតិបត្តិតាមគោលការណ៍ NATO ដែលរុស្ស៊ីមិនពេញចិត្តហើយប្រាជ្ញារិសាចំណងមិត្តភាពជាមួយលោកខាងលិចដែលជាគូសត្រូវនឹងរុស្ស៊ីពេញភែងចូលមកលំអិតព័ត៌មានជាថ្មីម្ដងទៀត រុស្ស៊ីតាំងតែពីលោកដូណាល់ត្រាំជាប់ឆ្នោតភ្លាមខ្លាចជាប្រធានាធិបតីថ្មីរបស់អាមេរិកបានបង្ហាញពីបំណងនិងសង្ឃឹមយ៉ាងមុតមមថាទំនាក់ទំនងតានតឹងរវាងរុស្ស៊ីជាមួយនឹងអាមេរិកអាចនឹងល្អប្រសើរជាមួយគ្នាវិញនៅក្នុងអនាគតដែលលោកបារ៉ាអូបាម៉ាជាអ្នកដឹកនាំប្រទេសអាមេរិកចំណងមិត្តភាពរវាងមហាអំណាចទាំងពីរបានធ្លាក់ដល់ចំណុចគួរឲ្យបារម្ភដូច្នេះរុស្ស៊ីរំពឹងពីលោកដូណាល់ត្រាំចូលដឹកនាំ
ងមិត្តភាពទ្វេភាគីប៉ុន្តែអ្វីៗមិនដូចជាការរំពឹងទុកហើយលទ្ធភាពដែលរុស្ស៊ីអាចបង្កើនចំណងមិត្តភាពជាមួយអាមេរិកក៏ដូចជាប្រទេសលោកខាងលិចនឹងត្រូវធ្លាក់ក្នុងផ្លូវស្រអាប់មើលមិនទាន់ច្បាស់ដដែលភាពស្រពេចស្រពិលនេះបន្ទាប់ពីអាមេរិកប្រកាសនិងប្រតិបត្តិតាមគោលនយោបាយរបស់អង្គការ NATO ជាថ្មីជាគោលនយោបាយរុស្ស៊ីមិនពេញចិត្តឡើយនិងបញ្ជាក់ថាគោលនយោបាយរបស់អង្គការ NATO ធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍របស់រុស្ស៊ីតាមសម្ដីអនុប្រធានាធិបតីអាមេរិកលោក Mike Pence ថ្លែងប្រាប់មេដឹកនាំអឺរ៉ុបនៅក្នុងសន្និសីទស្ដីពីសន្តិសុខនៅក្នុងទីក្រុង Munich នៃប្រទេសអាល្លឺម៉ង់អាមេរិកនឹងបន្តគាំទ្រយ៉ាងពេញទំហឹងដល់ NATO ហើយបដិញ្ញាអនុវត្តឥតងាករេពីមូលដ្ឋានរបស់ NATO លោក Mike Pence ថាអាមេរិកនឹងនៅតែជាសម្ព័ន្ធមិត្តដ៏អស្ចារ្យរបស់អឺរ៉ុបបើដូច្នេះមានន័យថាអាមេរិកកំពុងបញ្ជាក់ជំហរដល់តាមក្រឹតក្រមរបស់ NATO ដែលរុស្ស៊ីកំពុងមិនពេញចិត្តដោយសារតែគោលនយោបាយមួយចំនួនរបស់ NATO ប៉ះពាល់ដល់ប្រយោជន៍រុស្ស៊ីពិសេសពាក់ព័ន្ធនឹងការដាក់ពង្រាយកងទ័ពនៅតាមតំបន់ក្បែរព្រំដែនរុស្ស៊ីចង់មិនចង់ការស្ដារទំនាក់ទំនងឡើងវិញរវាងរុស្ស៊ីជាមួយនឹងអាមេរិកឬរុស្ស៊ីជាមួយនឹងអឺរ៉ុបគ្មាននរណាអាចអះអាងបានឡើយថានឹងមានឧបសគ្គអ្វីមករារាំងសូមជម្រាបថារុស្ស៊ីត្រូវបានអាមេរិកនិងប្រទេសលោកខាងលិចចោទចំចំថាបានឈ្លានពានយកតំបន់គ្រីមេពីអ៊ុយក្រែនតាមរយៈការធ្វើប្រជាមតិកាលពីឆ្នាំ2014ក្រៅពីនេះរុស្ស៊ីរងការចោទប្រកាន់ថាគាំទ្រក្រុមឧទាមនៅតំបន់ភាគខាងកើតប្រទេសអ៊ុយក្រែនប្រឆាំងរដ្ឋាភិបាលអ៊ុយក្រែនហើយនៅមានបញ្ហាពាក់ព័ន្ធទៅនឹងយុទ្ធនាការនៅក្នុងប្រទេសសេរីផងដែរឆ្លើយតបនឹងអ្វីដែលលោកខាងលិចកថារុស្ស៊ីរំលោភច្បាប់អន្តរជាតិទណ្ឌកម្មសេដ្ឋកិច្ចត្រូវបានដាក់លើរុស្ស៊ីរហូតមកដល់ពេលនេះមិនទាន់ដកចេញវិញផង With you VAYO FM ព័ត៌មានឈានមុខកំហឹងក្រុមមូស្លីមនៅឥណ្ឌូនេស៊ីទៅលើអភិបាលក្រុងចាកាតាមិនទាន់រំសាយពីក្នុងចិត្តពួកគេទេក្រុមមូស្លីមនៅឥណ្ឌូនេស៊ីបានចោទលោកអភិបាលក្រុងចាកាតាថាបានប្រមាថដល់ព្រះជាម្ចាស់របស់គេហើយបានស្នើឲ្យព្យួរឈ្មោះអភិបាលក្រុងរូបនេះនិងស្នើឲ្យតុលាការកាត់ទោសតាមច្បាប់ពេញពេញរីកាព័ត៌មានបន្ថែមក្រុមអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងប្រទេសឥណ្ឌូនេស៊ីបានអំពាវនាវឲ្យរដ្ឋាភិបាលព្យួរឈ្មោះលោកអភិបាលក្រុងចាកាតាហើយបានស្នើឲ្យតុលាការផ្តន្ទាទោសលោកអភិបាលក្រុងរូបនេះពីបទប្រមាថដល់ព្រះជាម្ចាស់របស់គេក្រុមអ្នកកាន់សាសនាអ៊ីស្លាមនៅឥណ្ឌូនេស៊ីគ្រូនឹងរៀបចំការប្រមូលផ្តុំជាថ្មីទៀតនៅថ្ងៃទី21កុម្ភៈដោយសារតែខឹងនឹងអភិបាលក្រុងចាកាតាក្រុមអ្នកកាន់សាសនាអ៊ីស្លាមនៅឥណ្ឌូនេស៊ីបានរៀបចំការប្រមូលផ្តុំធំពីរលើករួចមកហើយចាប់តាំងពីខែវិច្ឆិកាឆ្នាំមុនការប្រមូលផ្តុំដែលមានមនុស្សចូលរួមរាប់ពាន់អ្នកកាលនោះបានបង្កជាការព្រួយបារម្ភយ៉ាងខ្លាំងផងដែរខ្លាចមានភាពចលាចលផ្នែកសាសនាកើតឡើង
ទីមទីឲ្យសភាជំរុញអរដ្ឋាភិបាលឈូឈ្មោះលោកពូណាម៉ាហើយជំរុញឲ្យតុលាការកំពូលនិងចែកក្រុមឃាត់ខ្លួនលោកនិងកាត់ទោសឲ្យធ្ងន់ធ្ងរចំពោះទង្វើប្រមាថដល់ប្រជាម្ចាស់របស់គេកន្លងមក សូមបញ្ជាក់ថាអភិបាលក្រុងចាកាតាលោកពូណាម៉ាដែលទំនងជាឈ្នះការបោះឆ្នោតជាអភិបាលក្រុងនៅអាណត្តិទី២របស់លោកកំពុងស្ថិតក្នុងការកាត់ក្តីរបស់តុលាការប៉ុន្តែលោកត្រូវបានអនុញ្ញាតឲ្យនៅក្នុងការិយាល័យធ្វើការបានខណៈតុលាការកំពុងចាត់ចែងរឿងក្តីនេះប្រសិនបើលោកត្រូវបានរកឃើញថាប្រព្រឹត្តខុសមែននោះនឹងត្រូវមានទោសជាប់ពន្ធនាគាររយៈពេល៤ឆ្នាំចំពោះការចោទប្រកាន់របស់ក្រុមមូស្លីមលោកពូណាម៉ាក៏ធ្លាប់បានប្រកាសបដិស
ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មាន កំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 0735678071 ទៅមានសិទ្ធិរៀបអភិភិបាលនិងនីតិសុខភាពរៀបចំជូនដោយស៊ីនដាលីយ៉ាស្ដីពីរបៀបកម្ចាត់ជាតិពុលចេញពីក្នុងខ្លួនដោយប្រើវិធីធម្មជាតិបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ដោយនេះខ្ញុំបានជម្រាបពីខាងដើមរដ្ឋសភានៅថ្ងៃទី20ខែកុម្ភៈបានបើកកិច្ចប្រជុំដើម្បីពិនិត្យមើលលើសំណើរបស់ក្រុមអ្នកតំណាងរាស្ត្រចំនួន60រូបរបស់គណៈបកប្រជាជនកម្ពុជាស្នើសុំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយជាលទ្ធផលរដ្ឋសភាបានសម្រេចអនុម័តធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយហើយដោយសម្លេងគាំទ្រតែតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជា63រូបខណៈដែលគណៈបកសង្គ្រោះជាតិពហិការមិន
ូវការសម្រេចនេះថាធ្វើឲ្យមានការបែកបាក់ឯកភាពជាតិធ្ងន់ធ្ងរគុណសម្បូររាយការណ៍ជូនព័ត៌មាននេះសមាជិកសភា66រូបមកពីគណៈបកប្រជាជនកម្ពុជាបានលើកដៃអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅក្នុងកិច្ចប្រជុំសភាវិសាមញ្ញនៅព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2017នេះចំណែកឯសមាជិកសភាគណៈបកសង្គ្រោះជាតិមិនចូលរួមប្រជុំទេនៅព្រឹកនេះសេចក្តីថ្លែងហេតុរបស់ក្រុមតំណាងរាស្ត្រហត្ថលេខីមកពីគណៈបកប្រជាជនកម្ពុជាបានបញ្យល់ថាដោយសារតែរបបនយោបាយស្ថានភាពជាក់ស្ដែងកម្មវិធីនយោបាយរបស់គណៈបកនយោបាយខ្លះដែលទទួលស្គាល់និងមិនទទួលស្គាល់ពីក្រសួងមហាផ្ទៃដែលជាសមត្ថកិច្ចរបស់រដ្ឋាភិបាលបានបង្កើតនូវបញ្ហាប្រឈមជាច្រើនដែលច្បាប់ស្តីពីគណៈបកនយោបាយឆ្នាំ1997មិនបានចែងឲ្យបានចប់សពគ្រប់នៅឡើយក្រុមតំណាងរាស្ត្រហត្ថលេខីបានបន្ថែមទៀតថាដោយសារតែច្បាប់ស្តីពីគណៈបកនយោបាយជាច្បាប់មូលដ្ឋានដំបូងដែលពាក់ព័ន្ធទៅដល់ការបោះឆ្នោតជាសកលឬអសកលនៅក្នុងកម្ពុជាហើយពុំបានចែងនៅលក្ខខណ្ឌគ្រប់គ្រាន់ឲ្យសមស្របទៅនឹងស្ថានភាពជាក់ស្តែងនៅកម្ពុជាដូច្នេះហើយទាមទារចាំបាច់ឲ្យមានការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅពេលនេះលោកជាងវុនសមាជិកសភាមកពីគណៈបកប្រជាជនកម្ពុជាបានអះអាងថាការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនេះធ្វើឡើងដើម្បីការពារនីតិរដ្ឋនៅកម្ពុជាចំណែកចំណុចសំខាន់ៗដែលត្រូវបន្ថែមគឺដើម្បីធានាដល់លទ្ធិប្រជាធិបតេយ្យធានារាជបល្ល័ង្កនិងធានាកុំឲ្យមានអ្នកទោសណាម្នាក់ធ្វើនយោបាយបាននៅកម្ពុជាលោកបន្ថែមទៀតថាអ្នកទោសដែលមិនអាចធ្វើនយោបាយបានគឺស្ថិតនៅក្នុងទោសមជ្ឈមនិងទោសឧក្រិដ្ឋក្នុងច្បាប់ស្តីពីការបោះឆ្នោតលើតំណាងរាស្ត្រទូទី4មាត្រា4ចំណុចទី2ចែងថាជនដែលត្រូវបានតុលាការផ្តន្ទាទោសដាក់ពន្ធនាគារពីបទឧក្រិដ្ឋឬបទមជ្ឈម
ហើយដែលមិនទាន់មាននីតិសម្បទាឡើងវិញគឺហាមគាត់មិនឲ្យចូលឈ្មោះជាប្រជាជនដែរទេតែច្បាប់ស្តីពីគណៈបកនយោបាយច្បាប់មូលដ្ឋានដំបូងដែលពាក់ព័ន្ធនឹងការបោះឆ្នោតជាសកលឬអសកលនៅក្នុងប្រទេសហើយពលមានចែងនៅលក្ខខណ្ឌគ្រប់គ្រាន់ស្របតាមសភាពតាបច្ចុប្បន្ននៅកម្ពុជាដូច្នេះវិធានជាចាំបាច់ឲ្យមានការស្នើច្បាប់វិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយឆ្នាំ1997នេះទីនេះដែលច្បាប់នេះមិនបានចែងនឹងបង្កើតឲ្យមានបញ្ហាផ្សេងៗលំបាកក្នុងការអនុវត្តលោកជាងវុនបានបញ្ជាក់ទៀតថាសម្រាប់គម្រោងវិសោធនកម្មច្បាប់នេះមិនមែនដាក់សម្ពាធទៅលើបុគ្គលណាឬគណៈបកនយោបាយណាទេគឺធ្វើទូទៅសម្រាប់គណៈបកនយោបាយនៅក្នុងប្រទេសកម្ពុជាទាំងមូលសូមបញ្ជាក់ថាច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1997គិតមកដល់ពេលនេះមានរយៈពេលជិត20ឆ្នាំហើយច្បាប់នេះមាន11ចំពុកនិង45មាត្រាដែលឡៃសម្រាប់ការធ្វើវិសោធនកម្មលើច្បាប់នេះគឺបានបំថែម5មាត្រាដែលមានសរុបទាំងអស់11ចំពុកដដែលនិងមាន50មាត្រាតំណាងរាជគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី19ខែកុម្ភៈបានប្រកាសជំហរមិនគាំទ្រទៅលើសេចក្តីស្នើវិសោធនកម្មច្បាប់នេះមិនគាំទ្រដោយតំណាងរាជគណៈបក្សសង្គ្រោះជាតិលើកហេតុផលថាទី1សេចក្តីស្នើច្បាប់នេះនឹងបង្កឲ្យមានការបែកបាក់ឯកភាពជាតិទី2ខ្លឹមសារក្នុងសេចក្តីស្នើច្បាប់មានលក្ខណៈផ្ទុយពីគោលការណ៍និងលទ្ធិប្រជាធិបតេយ្យសេរីពហុបកទី3សំណើវិសោធនកម្មច្បាប់នេះធ្វើឡើងផ្ទុយពីឆន្ទៈប្រជាពលរដ្ឋនិងទី4វិសោធនកម្មនេះគឺធ្វើឡើងដោយប្រញាប់ប្រញាល់ហើយអាចយកទៅប្រើប្រាស់ដើម្បីគៀបសង្កត់និងបំផ្លាញបដិទ័យលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់បន្ថែមថាក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិនៅតែបន្តធ្វើការនៅក្នុងរដ្ឋសភាដដែលតែចូលរួមប្រជុំនិងជជែកពិភាក្សាតែកិច្ចព្រមព្រៀងតឡៃណាដែលមានផលប្រយោជន៍ដល់ប្រទេសជាតិនិងប្រជាពលរដ្ឋតែប៉ុណ្ណោះយើងមិនគ្រប់គ្រងឲ្យធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយទេច្បាប់នេះមិនត្រូវការឲ្យធ្វើវិសោធនកម្មអីទេគឺថាវាគ្រប់គ្រាន់ហើយក្នុងការប្រើប្រាស់នៅនាពេលបច្ចុប្បន្នហ្នឹងបាទឥឡូវហ្នឹងយើងហើយយើងមិនគ្រប់គ្រងឲ្យធ្វើវិសោធនកម្មណាយើងមិនចូលប្រជុំទេក៏ប៉ុន្តែយើងនៅតែបន្តការងារសភាតទៅទៀតនៅពិនិត្យលើសេចក្តីព្រៀងច្បាប់ទាំងឡាយណាដែលមានប្រយោជន៍ដល់ប្រជាជាតិទៅដល់ប្រជាពលរដ្ឋសូមជម្រាបជូនថាការធ្វើវិសោធនកម្មលើច្បាប់ស្តីពីគណៈបកនយោបាយធ្វើឡើងតាមសំណើរបស់ក្រុមតំណាងរាជគណៈបកប្រជាជនកម្ពុជាចំនួន60រូបសំណើនេះបន្ទាប់ពីមានការលើកឡើងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងកិច្ចប្រជុំសភាវិសាមញ្ញកាលពីថ្ងៃទី31ខែមករាឆ្នាំ2017លោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានបញ្ជាឲ្យសមាជិកសភារបស់ខ្លួនកំណត់លក្ខខណ្ឌឲ្យបានតឹងរ៉ឹងសម្រាប់ច្បាប់ស្តីពីគណៈបកនយោបាយដោយក្នុងនោះច្បាប់ថ្មីត្រូវតែមិនអនុញ្ញាតឲ្យអ្នកមានទោសឬទណ្ឌិតធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយបានឡើយហើយបើទោសនោះធ្ងន់ធ្ងរទៀតអាចនឹងឈានទៅដល់រំលាយគណៈបកថែមទៀតបន្ទាប់ពីច្បាប់ស្តីពីគណៈបកនយោបាយនេះដល់ក្នុងដៃសភាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលជាដៃគូជាមួយនឹងលោកហ៊ុនសែនបានសម្រេចយឺលែងពីតំណែងប្រធាននិងពីសមាជិកគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបញ្ជាក់ថាមូលហេតុដែលលោកលៀលែងគឺដើម្បីការពារគណៈបកសង្គ្រោះជាតិមិនឲ្យរដ្ឋាភិបាលរបស់លោកហ៊ុនសែនរំលាយគណៈបកនេះដោយយករូបលោកធ្វើជាលេសការរៀបអាពាហ៍ពិពាហ៍មិនមែនចេះតែធ្វើស្រេចតែនឹងចិត្តនោះទេគឺត្រូវធ្វើយ៉ាងណាឲ្យស្របទៅតាមផ្លូវច្បាប់ផងដែរតួយ៉ាងដូចជាអនិច្ចជនដើម្បីឲ្យរៀបអាពាហ៍ពិពាហ៍បានត្រូវធ្វើយ៉ាងដូចម្តេចខ្លះហើយអនិច្ចជនដែលមានអាយុប៉ុន្មានឆ្នាំដែលច្បាប់អនុញ្ញាតឲ្យរៀបអាពាហ៍ពិពាហ៍ដើម្បីជ្រាបកាន់តែច្បាស់ជំវិញប្រធានបទផ្នែកច្បាប់មួយនេះសូមអញ្ជើញស្ដាប់នាទីស្វែងយល់ពីច្បាប់រៀបចំជូនដោយសេងបារាំងជំរាបសួរលោកមេធាវីកែវនីបាទជំរាបសួរបាទអរគុណច្រើនលោកមេធាវីដែលបានផ្ដល់បទសម្ភាសជូនវិសុវយុទ្ធនីតិស្វែងយល់ពីច្បាប់នៅថ្ងៃនេះនីតិស្វែងយល់ពីច្បាប់នៅថ្ងៃនេះតកតងទៅនឹងអនិច្ចជនដែលមានសិទ្ធិរៀបអភិពិពាបានបាទលោកមេធាវីអាចបញ្ជាក់បានទេតើអនិច្ចជនដែលមានអាយុប៉ុន្មានដែលច្បាប់អនុញ្ញាតឲ្យរៀបការបាននោះបាទបាទសូមអរគុណអញ្ចឹងមុនខ្ញុំឈានដល់អំពីវិធានបទតកតងនឹងការរបស់អនិច្ចជនគឺយើងធ្វើចូលពាក្យថាតើអ្វីទៅជាអនិច្ចជនបាទខ្ញុំយោងតាមក្រមរដ្ឋវិន័យប្រទេសកម្ពុជាមាត្រា7បានកំណត់អំពីអត្តន័យឬក៏និយមន័យអនិច្ចជនមានន័យថាគឺជាជនដែលមានអាយុក្រោម15ឆ្នាំបាទ
But you know, that don't find her carry care about what? She told her, me, about the Cambodian, when Aliyat, I, and the Chungu, to a car with a peer, car by lie. Minita, Chabab, the Cambodian, and good, but the two score, I carry car, the peer, pair of being at the Chun, or even the Chun, or even the Chun day. But I know me. ក៏យើងមានកម្មវិធីផ្សេងមួយចំនួនដែរដែលគេអនុញ្ញាតឲ្យអនុជនគឺអាចរៀបអភិភិបាលហើយខ្ញុំសូមបញ្ជាក់ឡើងវិញថាមានតែនាំនៅ 8 ហើយទីអនុជនហើយទីគេម្ខាងទៀតនឹងគឺជាអនុជនបន្តែគេកំណត់អំពីអាយុរបស់ជនហ្នឹងគឺមានតែអាយុ16ឆ្នាំឡើងទៅទើបអាចរៀបអភិភិបាលខ្ញុំសូមសង្ខេបឡើងវិញមានទីគេម្ខាងគឺជានិតិជនគឺមានអាយុ18ឆ្នាំហើយទីគេម្ខាងទៀតគឺជាអនុជនអាយុ16ឆ្នាំឡើងទៅប៉ុន្តែករណីហ្នឹងគឺគេច្បាប់ ទឹកមានលក្ខខណ្ឌមួយទៀតគឺត្រូវមានការអាយភាពយកព្រមពីឪពុកម្ដាយឬអាណាព្យាបាលបាទប្រសិនបើជាបាលឪពុកម្ដាយយកព្រមគឺអត់មានបញ្ហាទេបាទហើយប្រសិនបើឪពុកម្ដាយមិនយកព្រមគឺអនុជនដែលចង់រៀបការនោះចាំបាច់ត្រូវដាក់ពាក្យអន្តេវាសន៍ឲ្យតុលាការដើម្បីធ្វើសេចក្តីសម្រេចជំនួសឪពុកម្ដាយដែរ ສະຫຼາກອະນຸຍາດឲ្យជននឹងគឺការបានដល់ទេបាទនេះគឺជាបន្ទុកបញ្ហាដូចការបាទបាទតេតតងទៅនឹងការរៀបការនេះដែរបើតាមច្បាប់បានអនុញ្ញាតថាអ្នកដែលមានសិទ្ធិរួមភេទបានគឺមានអាយុ15ឆ្នាំប៉ុន្តែហេតុអ្វីបានគាត់មិនអាចរៀបការបាននោះបាទបាទសូមអរគុណបាទនេះជាសំណួរល្អដែរបាទតេតតងបញ្ហាការរួមភេទអានឹងការរៀបអាពាហ៍ពិពាហ៍នេះវា ជារឿងទីផ្សេងគ្នាជាការពិតណាស់គឺច្បាប់ប្រទេសកម្ពុជាអនុញ្ញាតឲ្យអនុជនដែលមានអាយុចាប់ពី15ឆ្នាំឡើងទៅហ្នឹងគាត់អាចធ្វើការរួមភេទជាមួយគ្នាបានប៉ុន្តែគាត់មិនអាចតរវិកាបានទេពីរួមភេទហ្នឹងគឺតំយើងតំបញ្ហាជីវសាស្ត្រដែលខាងដុកទ័រខាងគីសាំងគេយកឃើញថា ប្រទេសកម្ពុជាយើងហ្នឹងតែយើងមានយុទ្ធសាស្ត្រឆ្នាំគឺវាអត់មានបញ្ហាចិត្តសំផ្សាយរូបភាពនៅក្នុងការរូបភាពទេបាទដូច្នេះបានជាប្រទេសកម្ពុជាទីសាគឺក្រុមប្រមតនហ្នឹងគឺគេអនុញ្ញាតឲ្យ15ឆ្នាំឲ្យរូបភាពបានប៉ុន្តែផ្សេងផ្សេងនេះគេកំណត់អាយុផ្សេងហ្នឹងវាអាស្រ័យទៅលើការតីតាំងភូមិសាស្ត្រនិងច្បាប់របស់ប្រទេសនីមួយៗចំពោះបញ្ហាសុខាភិការរូបភេទ การยังรีบการเรียกเตี้ยเตี้ยมีในทางยังมีครูซ่ายังมีโกนแต่ฉันยังมีการตัวตรายฉลองนะปุระการเรียกการมันจะมันเรียนเรื่องรุ่งเพศมุกเองคือยังมีการตัวตรายบางครั้งสังคมครูซ่าสมมูลแต่ฉันเนี่ยบางที่ฉบับช่วยการแบ่งใจทางก็อาจรุ่งเพศบ้างมันจะประมาณนั้นแต่ก็มันอาจเรียกการบ้างดีแต่ทางก็การเมืองไม่ใช่ มันต้องมีการโยนดังไปสังคมชั้นมันอาจดูไปในครอบครัวบ้างตาเหล็กคันเอาไว้คลาดได้ฉบับอนุญาตเอารีบอภิปรายบ้านลูกมีทวีบ้านบ่าสมองคนเนี่ยจะต้องการเนี่ยหลักคันนี้เองฉบับยื่นคือมีการตั้งใจหรือหลักคันที่คือหลักคันครึ่งหรือหลักคันตำรวจหลักคันคือนั่นคือนิยมตีฮะตาฉบับดูสกอร์เพศนามุสตาอาจเปรียบเทียบบ้าง คือในประเทศกัมพูชาเยอะคือถึงนับไปเพศเรื่องเพศบร้อยเรื่องเพศไปในบ้านเราเพศเสียงคืออภัยธรรมนั้นของฉบับเดียดเองแต่มือที่ทำการและทางเกินนั้นคือมีนิยมปีการพร้อมเปลี่ยนฉบับเสกีถ้าการการนี้คือทุลักทุเลการพร้อมเปลี่ยนเพื่อประกอบฉบับเสกีเด็กในระดับมีการบังคับบังคับที่ที่มีขนาดเดียดเองครับให้มือมือจะนั่นคือเรื่องต้องไปหาอยู่อายุก็จะได้ยืนโดยเฉพาะมันจะล้านนั่นคือ
ដែលត្រូវនឹង18ឆ្នាំនិង18ឆ្នាំនិង18ឆ្នាំជាមួយនឹង6ឆ្នាំប៉ុណ្ណោះហើយមានយើងមានលក្ខខណ្ឌផ្សេងទៀតដូចជាកងបញ្ហាអាការកាពីដងឬក៏រិះគេហាមឃាត់យើងអាចការនិយាយរឿងនេះលោកហាប់ទៅយុទ្ធជនជាដើមលក្ខខណ្ឌអាចពីលក្ខខណ្ឌគ្រឹះច្បាប់កំណត់អំពីលក្ខខណ្ឌដំណងផងដែរបាទនេះមានថាដើម្បី អានការិការសច្បាប់នៅទីកម្ពុជាទីទីទាំងខាងត្រូវបំពេញលក្ខខណ្ឌដំណងបាទចំនួន4ទី1ក៏ត្រូវដាក់ពាក្យសុំរៀបអភិអភិទី2ក៏ត្រូវជំនឹងជាសាធារណៈគឺការជួបនឹងធ្វើឡើងដោយមន្ត្រីអត្រាការដ្ឋានហ្នឹងហើយទី3ក៏ត្រូវចុះទៅសន្យាអភិអភិនឹងទី4ក៏ត្រូវចុះបញ្ជីអភិអភិនេះគឺនៅចំពោះមុខមន្ត្រីអត្រាការដ្ឋានរបស់គាត់ បាទនេះជាលក្ខខណ្ឌគ្រឹះនិងលក្ខខណ្ឌទម្រង់ដើម្បីឲ្យវាកើមួយដើម្បីឲ្យវាមួយអាចធ្វើឡើងបានស្របច្បាប់បាទអរគុណច្រើនលោកមេធាវីកែវនីបាទសូមជម្រាបជូនអស់លោកអ្នកស្ដាប់ថាលោកមេធាវីកែវនីគឺជាសមាជិកនៃគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាអរគុណច្រើនលោកមេធាវីបាទសូមជម្រាបលាបាទបាទសូមអរគុណសូមអរគុណបាទជម្រាបលាចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់ៗមួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYOFM Radio នីតិសុខភាព នៅក្នុងនីតិសុខភាពនាសប្តាហ៍នេះគឺមានសេចក្តីរាយការណ៍ពីស៊ីនដាលីយ៉ាតាក់ទងទៅនឹងរបៀបកម្ចាត់ជាតិពុលក្នុងខ្លួនដោយប្រើវិធីធម្មជាតិការទទួលទានចំណីអាហារដែលមានផ្ទុកសារធាតុគីមីធ្វើឲ្យរាងកាយរបស់យើងកើតមានជាតិពុលហើយជាតិពុលទាំងនោះនឹងបំផ្លាញសុខភាពយើងបន្តិចម្ដងបន្តិចម្ដងដូច្នេះនៅពេលទទួលទានអាហារដែលមានសារធាតុគីមីយើងគប្បីដឹងពីវិធីនៃការកម្ចាត់ជាតិពុលនៅក្នុងខ្លួនវិធីសាស្ត្រអាចមានវិធីធម្មជ
ជាធម្មតាការរស់នៅប្រចាំថ្ងៃរបស់យើងតែងតែជៀសមិនផុតទេពីការបរិភោគចំណីអាហារដែលមានជាតិគីមីសារធាតុគីមីដែលផ្ទុកនៅក្នុងអាហារជាមូលហេតុដែលបណ្ដាលឲ្យកើតមានជាតិពុលក្នុងខ្លួនហើយវាបានបំផ្លាញដល់សុខភាពរបស់យើងដូច្នេះហើយដើម្បីថែរក្សាការពារសុខភាពរបស់យើងឲ្យបានល្អយើងគួរតែដឹងថាអ្វីទៅគឺជាជាតិពុលនៅក្នុងខ្លួនតើអ្វីទៅជាជាតិពុលនៅក្នុងខ្លួន ជាការពិតណាស់ជាតិពុលគឺជាសារធាតុគីមីម្យ៉ាងដែលធ្វើឲ្យសុខភាពរបស់មនុស្សមានការទ្រុឌទ្រោមដោយសារសារធាតុទាំងនេះបំផ្លាញសុខភាពរបស់យើងបន្តិចម្ដងបន្តិចម្ដងថែមទាំងបង្កឲ្យភាពស៊ាំរបស់មនុស្សចុះខ្សោយនាំឲ្យមានជំងឺជាច្រើនទៀតផងនេះបើតាមការសិក្សាស្រាវជ្រាវរបស់ក្រុមអ្នកវិទ្យាសាស្ត្រអង់គ្លេសមួយក្រុមតើរោគសញ្ញានៃជាតិពុលទាំងនោះមានអ្វីខ្លះ នៅពេលដែលមានជាតិពុលនៅក្នុងខ្លួនវានឹងបង្ហាញពីរោគសញ្ញាមួយចំនួនដែលយើងគប្បីធ្វើការកត់សម្គាល់រួមមានអារម្មណ៍ថាហត់និងអស់កម្លាំងជារឿយៗស្បែកស្ងួតហើយមានលក្ខណៈស្លេកស្លាំងរួមទាំងមានរង្វង់ខ្មៅជុំវិញភ្នែកដែលបញ្ហានេះសុទ្ធតែបណ្ដាលមកពីការបំផ្លាញពីសំណាក់ជាតិពុលមកលើសរីរាង្គរបស់យើងត្រូវធ្វើដូចម្ដេចដើម្បីបន្សាំជាតិពុលឲ្យចេញពីខ្លួនបន្ទាប់ពីបានដឹងអំពីរោគសញ្ញានៃជាតិពុលក្នុងខ្លួន យើងក៏បៃរកវិធីសាស្ត្របន្សាបជាតិពុលនៅក្នុងខ្លួនរបស់យើងដើម្បីជៀសវាងកុំឲ្យជាតិពុលទាំងនោះបង្កផលប៉ះពាល់ដល់សុខភាពដោយក្រៅពីវិធីសាស្ត្រព្យាបាលជាមួយគ្រូពេទ្យឯកទេសក៏មានវិធីមួយចំនួនដើម្បីបន្សាបជាតិពុលបានទៀតផងជាធម្មតាគ្រាន់តែការកំណត់របបអាហារនិងការធ្វើសកម្មភាពនៃថ្ងៃចុងសប្តាហ៍គឺនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យក៏អាចជួយក្នុងការកម្ចាត់ជាតិពុលបានដែរយើងអាចអនុវត្តតាមវិធីខាងក្រោមនេះ ការបរិភោគអាហារពេលព្រឹករួមមានទឹកក្តៅអ៊ុនៗ 250 មីលីលីត្រ ស្រូវសាលីផ្លែប្លូប៊ឺរីតែបៃតងនិងទឹកដោះគោជូរ 200 មីលីលីត្រ
ាហារថ្ងៃត្រង់រួមមានទឹកធម្មតាសាច់មាន់អាំង200ក្រាមប៉េងប៉ោះបន្លែប៉ោះបៃតងផ្លែចេក1ផ្លែនិងក្រូចឆ្មារ1ចំណិតអាហារសម្រន់រួមមានទឹក250មីលីលីត្រផ្លែប៉ោះ1ផ្លែក្រាប់ល្ពៅទំពាំងបាយជូរនិងទឹកដោះគោជូរ180មីលីលីត្រអាហារពេលល្ងាចរួមមានមើមឆៃថាវត្រសក់ការ៉ុតផ្លែប៉ោះ1ផ្លែផ្លែចេក1ផ្លែនិងទឹកក្រូចឆ្មារឬទឹកតែសម្រាប់ការទទួលទានបានលទ្ធផលល្អគួរតែអនុវត្តជារៀងរាល់ថ្ងៃចុងសប្តាហ៍ឬ10ថ្ងៃនៅក្នុងមួយឆ្នាំជាមួយគ្នានេះដែរគួរតែធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់ដែលមានដូចជាការ៉ុតការហែលទឹកនិងការដើរធ្វើលំហាត់ប្រាណជាដើមលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com លោកអ្នកនាងអ្នកស្ដាប់ជាទីគោរពកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នៅពេលនេះវត្តមាននាងខ្ញុំអ៊ុនសុកឡារួមទាំងសហការីនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា